ันตาจังมาเลสังฆาเกลิตุเทวดาสัตธรรมมณีเรียสสะสะสลังโตสัตยมกยะเสียงสองเทวดาทั้งหลายน้องแสนกอดจักรวาลอัญเชิญมกันตีนี้นำไปสนับโนเปรียบประเทียทว่าไอអើយនៅទូនឹងព្រះនៅពៀនជាធររបស់ព្រះអនាវរណញ្ញាជាសម្ពូនៃអ្នកខាងវិបត្តបនិពាហាយៈសព្វសੰបតិសតិយៈសព្វតុខៈវិនិសាយៈបរតាំងព្រោះអត្មៀងជាលៀងវិបត្តបនិពាហាយៈសព្វសੰបតិសតិយៈសព្វកយៈវិនិសាយៈបរតាំងព្រោះអត្មៀងជាលៀងវិបត្តំបដិព្យហាយសព្វសੰបតិសតិយសព្វរោគៈវិនិសាយប្រតੰព្រោះអត្មៀងជាលៀងសូមប្រកាសរណាទាំងពីរព្រះអង្គចម្រើននៅព្រះបរតាន3ជាជាយមង្គលដើម្បីការពារមកជានៅវិបត្តិគ្រប់យ៉ាងដើម្បីនឹងយ៉ាងឲ្យបាននៅសម្រេចទាំង3ប្រការព្រមទាំងយ៉ាងរូបភ័យទុកទាំងអស់ឲ្យវិនិច្ឆ័យបាត់បង់ទៅអង្គសូមអនុមោទិនីសូមអនុមោទិនីសូមអនុមោទិនីស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តសូមអនុមោទិនីសេកាមេចារុំពេកសង្ឃរតនេចាតលេវិមានេទេបរតេចគិមេតរវណកានេចអវតមេខេតេពមេអាចយន្តតេវិអចលតលវិសមេយាខកានធាបនេកេតថ្ងៃនេះអរហតសម្មាសម្ពុទ្ធាសនាមោតសម្ពុទ្ធវតអរហតសម្មាសម្ពុទ្ធាសនាមោតពីបរតាកវតអរហតសម្មាសម្ពុទ្ធាចៃបុលជូនដែរគឺគាត់មាន90ឆ្នាំមានបងប្អូនមកពីឆ្ងាយមកហើយយកបងស្រីស្រស់ខ្មួយបងប្អូនបងប្អូនសារណាងខ្យាចាមេតតយាមបសង្ខាំងសារណាងខ្យាចាមេតតយាមបពធាំងសារណាងខ្យាចាមេតត